ជំរាបសួរប្រិមត្តទាំងអស់គ្នាដែលបានចូលមកកាន់ Channel កូនខ្មែរ18 HD ថ្ងៃនេះខ្ញុំបាទកូនខ្មែរ18 HD នឹងមានតិចនិចថ្មីមួយទៀតហើយមកចែកជូនទៅដល់ប្រិមត្តទាំងអស់គ្នាហ្នឹងហើយមុននឹងចូលទៅដល់មេរៀនរបស់យើងប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel កូនខ្មែរ18 HD ផងហើយក៏កុំភ្លេចចុចរូបនិមិត្តសញ្ញារូបបណ្ដឹងដើម្បីទទួលបាននូវคลิปវីដេអូថ្មីៗដែលខ្ញុំបានធ្វើការផុសជារៀងរាល់ថ្ងៃជាពិសេសនោះកុំភ្លេចជួយ Like Pack យើងខ្ញុំផងនៅមានឈ្មោះថា Lin PC Gaming ហ្នឹងហើយដើម្បីទទួលបាននូវ game ថ្មីៗហើយក៏ដូចជាបច្ចេកវិទ្យាថ្មីៗតិចនិចថ្មីៗដែលខ្ញុំបានធ្វើការផុសជារៀងរាល់ថ្ងៃអូខេឥឡូវយើងចូលទៅកាន់មេរៀនយើងដូចទៅមុននឹងចូលទៅកាន់មេរៀនរបស់យើងខ្ញុំនឹងប្រាប់មិត្តភក្តិទាំងអស់គ្នាថាតើថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីតិចនិចអ្វីហ្នឹងហើយថ្ងៃនេះខ្ញុំបាននឹងបង្រៀនអំពីតិចនិចមួយគឺរបៀបនៃការកំណត់មុខងារ call flash ហ្នឹងហើយប្រិយមិត្តទាំងអស់គ្នាគាត់ចង់ដឹងថារបៀបនៃការកំណត់មុខងារ call flash តើគេធ្វើយ៉ាងដូចម្ដេចដើម្បីកំណត់វាបានឬមួយក៏ត្រូវការកម្មវិធីយ៉ាងដូចម្ដេចដែលមានឈ្មោះអីដែរតើយើងត្រូវការអាប់ឡូតនៅកន្លែងណាអូខេការអាប់ឡូតគឺស្រួលមែនទែនយើងគ្រាន់តែចូលទៅកាន់ Play Store មកប្រិមិត្តហើយយើងក៏វាយពាក្យថានេះបែបនេះប្រិមិត្តនេះអូខេនេះចូលទៅកាន់ Play Store មកយើងវាយពាក្យថា Call Flash ជាងដូចមកយើង select ចុះមកក្រោមមកទី2ហ្នឹងប្រិមិត្តនេះកុំយកទី1នេះទី2នេះពាក្យថា Call Flash Call Screen Time ប្រិមិត្តតើមកយើងចុចលើវាមកហើយយើងចុច Install មកប្រិមិត្តអូខេហើយចុច Active ប្រិមិត្តហើយវានឹងធ្វើការនេះ install ឲ្យយើងហើយហ្នឹងហើយប្រិមិត្តអូខេរងចាំតិចប្រិមិត្តអូខេឥឡូវវាកំពុងតែ install ហ្នឹងហើយជិតចប់ហើយប្រិមិត្តហ្នឹងហើយអូខេរងចាំតិចប្រិមិត្តពេលវា install ចប់វានឹងដំណើរការយើងហើយចាំតិចសិនណាជាពិសេសនោះខ្ញុំបាទសូមទោសទៅដល់ប្រិមិត្តទាំងអស់គ្នាផងបើសិនជាខ្ញុំបាទនិយាយទៅមានការលើសលួសបន្តិចបន្តួចដូចជាមានចំណុចត្រង់ណាខ្វះខាតសំរុំអុយសូមប្រិមត្តទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំបាទផងហ្នឹងហើយអូខេហ្នឹងហើយឥឡូវវាបាន install ចប់ហើយយើងចុច open វាមកប្រិមត្តផលិតវាមកទីវាចេញឲ្យយើងហើយហ្នឹងហើយអូខេបន្ទាប់មកនេះប្រិមត្តវាចេញបែបហ្នឹងបន្ទាប់មកយើងចុច enter វាមកប្រិមត្តចាំតិចណាចាំមកយើងselect ចុះមកក្រោមនេះសិតតា flash ហ្នឹងឯងសាក call flash នេះថ្មីអូនេះពេញនិយមច្រើនមែនទែនប្រិមត្តឧទាហរណ៍ខ្ញុំសូមដាក់រូបណាមួយរូបណានេះជូតកប់ស្លប់តិចមកអូខេខ្ញុំសូមយករូបនេះទៅមកយើងคลิกលើវាមកប្រិមត្តទៅមកនេះយើងកំពុងធ្វើការ loading ឲ្យយើងហ្នឹងកំពុងចាំតិចប្រិមត្តនៅពេលដែលវាធ្វើការ loading ចប់វាកំពុងចាំតិចប្រិមត្តវា loading ចប់វានឹងឲ្យយើងធ្វើការ assistant វាទៅអូខេចាំតិចសិនណាអូខេបន្ទាប់មកនេះយើងចុច apply វាមក apply it មកចុចមកបន្ទាប់មកនេះវាឲ្យយើងពាក្យថានេះ enable call flash តែយើងចុចពាក្យថា set មកហើយប៉ុណ្្នឹងនេះបន្ទាប់មកវាឲ្យយើងនេះទៅចុចពាក្យថា call flash មកយើង select លើ call flash មកនេះ OVT មកបែបហ្នឹងបន្ទាប់មកអូខេមកបានហើយអូខេប្រិមត្តរួចការស្រេចឥឡូវខ្ញុំសូមធ្វើការ call ទៅហ្នឹង call ទៅកាន់ទូរស័ព្ទដៃមួយហ្នឹងប្រិមត្តហ្នឹងរងចាំតិចតើវាដោយដែលខ្ញុំបាននិយាយក៏អត់អូខេចាំតិចប្រិមត្តអូខេខ្ញុំធ្វើការខលតែអូខេ